ចាអ្នកខ្ញុំសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូននៅតាមដានដែលយំតាមដំណស្ដាប់ព័ត៌មានតាមបណ្ដាញសង្គម ចាចាតមុននឹងឈានចូលដល់ព័ត៌មានសូមពុកម៉ែបងប្អូនមេត្តាចុច ដោយចង់បង្ហាញពីអរិយធម៌វប្បធម៌របស់ខ្លួនទៅកាន់ឆាកអន្តរជាតិនិងដើម្បីចង់ក្រងឲ្យខ្លួនខ្លាយទៅជាម្ចាស់អរិយធម៌វប្បធម៌នៅអាស៊ីអាគ្នេយ៍ក្នុងពេលដែលខ្លីខាងមុខនេះយ៉ាងណាមិញតកតងចំពោះរឿងរ៉ាវខាងលើនេះនេះថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2019យើងតាមរយៈគេហទំព័រ បានស្នើសុំទៅដល់មហាជនសូមជួយឈឺឆ្អាចំពោះរឿងខាងលើផងដែលកញ្ញាបានសរសេរប្រាប់ឲ្យដឹងថាសូមជួយបំពេញក្តីស្រមៃរបស់ខ្ញុំផងចំណាយពេលអានបន្តិចទៅសូមជួយខ្វាយខ្វល់ឈឺឆ្អារឿងនេះផងបាទរឿងវប្បធម៌ល្បីដោយរឿងប្រលែងក្រពើរឿងតារាហិច្ចេហៃហួរគ្នាតាមហ្វេសប៊ុកនោះវប្បធម៌មួយនេះនឹងឧត្តមឧត្តម ចាកូនខ្មែរគ្រប់រូបគួរតែមានការចូលរួមជួយឆ្អាររឿងថែរក្សាការពារលើកស្ទួយនិងកែច្នៃវប្បធម៌ខ្មែរទាំងអស់គ្នាចាមិនមែនជារបស់ខ្ញុំតែម្នាក់ហើយក៏មិនមែនជារបស់ក្រុមណាដាច់មុខដែរតែជារបស់ខ្មែរមួយនគរចាដឹងទេចាថាគេនៅទៅមុខកាន់តែឆ្ងាយហើយថៃជាប្រទេសដែលមិនមានអរិយធម៌វប្បធម៌ច្បាស់លាស់ខ្លាចជាប្រទេស ដែលបានប្រឹងតបតែងចងក្រងកែឆ្នៃមិនយូរទេគេនឹងក្លាយជាម្ចាស់យើងច្បាស់ជាក្លាយជាអ្នកចម្លងពីគេទៅវិញចាបងប្អូនដឹងទេក្រុមការងារទិវាបេតិកភណ្ឌចាកំពុងធ្វើការងារយ៉ាងសស្រាក់សស្រាំដើម្បីប្រព្រឹត្តចាសំទោដើម្បីព្រឹត្តិការសម្ដែងល្ខោនខោលចានាឆ្នាំ2020ខាងមុខ ក្នុងការលើកមុខមាត់សិល្បៈនិងវប្បធម៌ជាតិខ្មែរយើងចាក្រុមការងារនៅខ្វះថវិកាសម្រាប់ឈុតតួមេតបស្វាដប់ឈុតទៀតចាដូចនេះក្រុមការងារបានឌីហ្សាញអាវយឺតដែលមាននៅក្នុងរូបនេះលក់ចាដើម្បីត្រត្រង់អាវមួយតម្លៃតែ10,000 រៀលទេចា ពួកយើងកំពុងខិតខំហើយនៅចាំតែការចូលរួមឧបត្ថម្ភគ្រប់គ្រងពីបងប្អូនមហាគ្រួសារខ្មែរប៉ុណ្ណោះនាងខ្ញុំពេជ្រចរណៃលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាចូលរួមទិញអាវនេះម្នាក់មួយដោយបានចូលរួមសបផ្សាយនិងលើកស្ទួយល្ខោនខោលខ្មែរចាតោះចូលរួមក្នុងនាមជាម្ចាស់កេរមរតកដូនតាយើងចា ដំណើរឆ្ពោះទៅកាន់ព្រឹត្តិការណ៍ប្រវត្តិសាស្ត្រល្ខោនខោលខ្មែរក្នុងកម្មវិធីទិវាបេតិកភណ្ឌលើកទី5ក្រោមប្រធានបទល្ខោនខោលមរតកជាតិខ្មែរក្នុងគោលបំណងទី1ដើម្បីអបអរសាទរខួប2ឆ្នាំល្ខោនខោលខ្មែរចាទី2អបអរសាទរខួប4ឆ្នាំចាប៉ីដងវែងខ្មែរចាទី3 អបអរសាទរខួប15ឆ្នាំរបាំព្រះរាជទ្រព្យចូលជាសម្បត្តិបេតិកភណ្ឌពិភពរូបីនៃមនុស្សជាតិដោយអង្គការយូនេស្កូចាព្រឹត្តិការណ៍សម្ដែងល្ខោនខោលដ៏អស្ចារ្យនៅថ្ងៃទី28/8/9ខែវិច្ឆិកាឆ្នាំ2020ចាចាចាំព័ត៌មានយើងគឺមានតែប៉ុណ្្នឹងទេនិងខ្ញុំសូមបញ្ចប់ព័ត៌មានយើងតែត្រឹមនេះសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសសូមអរគុណសូមជម្រាបលា